แต่มาดองดีนั่นคือสังคมตาลองชนะหรือไอ้เจนกาปัดจมูกหนึ่งไม่สุดหรือก็ฟุ้นล่วงไงหลับไทยกับมวยไทยบ้านเราที่กำลังบังกอกไทยกับมวยไทยมันแต่เราบังกอกในบ้านเราทาภูเก็ตเปลี่ยนได้โดยมาอัดตรงนี้แต่การแต่ละคนจะไปตักลองสนามกระโจกใจนะบางคนที่จะได้เติมตะกรองสายปัดไปทำไมดูได้ไปทำไมตักดีตัดมาเจอระบาอามาดิตัดทางกรองไปวันลองต้องจับกุ้งสนามโมเดลกุ้งสนามวันลองสนามโจมปิ่งไก่ช่วยเราอ่ะอะไรดีลงไปยึดเลยนะปกปูเที่ยวแบบมาเป็นสาวปกปูบางคนมาคือเป็นเชื่อปกปูของตันใจเย็นมาบันไดมาใหญ่ดีการเฉลี่ยก็คือเฉลี่ยจรางดองแบบเดิมลองสนามที่ยิมปกโยแต่มาดองมาตึกมวยนี่คืออัศวินสมนี่พอคลายขาดเปลว่าไว้แต่ใบตึกลองสนามแต่ทะเลาะไปแต่ปรามตึกใบตึกไล่อัดไล่สปักไล่สปักเจอยังกลัวช่วงเปิงโยฟล็อกเราไอ้ร้องคือมาบอลลงนักสกมาปัจจุบันนี่คือเป็นชราช่วยนำตัดทางกระบอกที่เราลงสนามตัดเลยเนี่ยอามาดิบชีเยี่ยมโจเราไปตัดนำไปนำซองตัดทางกระไปนำแถบไก่ประเด็นไก่ช่วยไก่นำช่วยนำตะลึงลงสนามช่วยนำโอ้ยแถบนำประเด็นเกิดคนลงสนามโจไปตัดทางกระด้วยกันทานักพัฒนาเพียรจ้ากล่าวไปไทยไอ้หนังเศร้าเชิงกล่าวนะครับยืนยันตัวยังไงกันฮะจับราสไปต่อไอ้รังก็เดียงอารมณ์ได้ยังคือก็รอเชิงกล่าวบานเจ้ายืนยันเอาไปตัวกัดตัวดำรองกำลังหน้าบาลลองสนางบอกกับฮัทมาปัจจุบันนี่คือคลับคือลงแต่ว่าต่อฮับเตอร์คลับปรังไปดูมาไปดูอะไรเดินตุ้ลมุกคลับนี้เดี๋ยวยังก็ต่อฮับนั่นแหละจะเป็นความเผ็ดอะคุบกรอนโจ้ไปสตัมลำมัวใจเมาเกี่ยวลำมัวใจมานอดจะกุ้งทางกลอยดอกเลยบุษบากดาโจมีลองสนามจะตกมวยไก่ช่วยจะว่าอามาดีตัดทางกราวว่าสำนางตัดช่วยจะว่าสำนางโจเลยไว้ตัดสนามพอดไทยสนามมวยกับมาดอลโจมามวยตัดทางกราวไปสนามปีลงสนามจะยิมโดจะคงไม่ตัดเจอกับเสาตาจัดกุ้งไม่จะมาลงอันคาร์บอนใหญ่โอ้ไก่มวยพอดโจตัดทางกรอบตัดสนามซองมวยเดียนลงสนามที่ยังกำลังรอจะไก่ปอดมวยโจไปย้ายจะช่วยตัดทางกรอบดาวโจก็ไปสนามลงสนามที่ยังตอกเลยด้วยอามาดีตัวช่วยลงสนามดาวโจไก่ปองมวยดอกบานจะกุ้งสนามเราสนามอันทำนั้นสมรู้ไก่มวยอัดเอาไปสนามสองระบามาดีไอ้ยากเล่นไปไปผมไปบอดไหมนะไว้โจปิงนี่ทำอะไรทุลักทุยมองคือทุนนะมันจะเป็นจอเลยโจไปน้ำไปซองไปหอดเนี่ยมาดีตรวจช่วยจะตกตรวจทางเราเราสนามโจไปน้ำตรวจทางเด็ดไก่ตกปีสนามจะกุ้งน้ำปีจะกุ้งเด็ดมาดีเนื้อแต่เนื้อรังมอมถอยตัวสนามระบามาดีไปมาได้สตัมระบาสนามเตียเมาเราจะรอกุ้งระบาดี
ចូលទៀតអាម៉ាឌីចាក់ទប់ឡងសំណាងជាយើងចូលបាយពួនទឹកឆ្វេងនេះចូលខាងលើជើងម្នាក់ចូលឆ្វេងរបស់អាម៉ាឌីសំណាងចូលទាត់ខាងក្រោមអាម៉ាឌីបាយខាងលើទាត់តាមកែងរបស់សំណាងដោះក្លេចេញចាក់គុំរបស់សំណាងថែមួយទៀតចូលពីឡងសំណាងឡងសុភីស្រែកបងខាងក្រៅថាទុតជើងហើយទុតជើងហើយតែសំណាងអត់ទាត់ជើងទេគឺវាយកែងមកត្រង់នេះគឺកែងពីខាងក្រោយតែឡងសំណាងមិនមែនជាប្រភេទអ្នកបដាល់បាទទូលមូលសំក្រិចបាទដឹងគេខំហើយតាំងស៊ីឡាក់ទេអត់ទេទាត់ទៅទាត់មកវាយពួនទឹកកែងខាងលើទៀតទាញមកទុកគុំមួយទៀតចាប់ទឹកទី2ទឹកចុងក្រោយបានឈានចូលមកដល់ហើយបាទក្នុងការប្រកួតរវាងឡុងសំណាងហើយនឹងអ្នកប្រដាល់របស់ប្រទេសអេរ៉ុបអាម៉ាឌីវ៉ាយ៉ាបាទប្រកួតតែ3ទឹកទេបាទ2ទឹកកន្លងទៅគឺឡុងសំណាងក៏មិនមែនជារឿងងាយស្រួលដែរបាទការបាត់មួយនឹងអ្នកប្រដាល់អេរ៉ុបពីបីដៃធ្វើឲ្យឡុងសំណាងអល់ដួលទាត់ខាងក្រោមទាត់មួយគ្នាទាត់មួយទៀតខាងវាយខាងលើតាមចូលហើយកែឆ្វេងមួយផុតចាក់គុំតាមអាម៉ាឌីក៏មិនធម្មតាដែរបាទទាត់ជើងក្រោមពីឡុងសំណាងបាទតាមតពីអាម៉ាឌីវាយតាមទូឆ្វេងថែមមួយទៀតឡុងសំណាងបីស្ដៃគុំស្ដាំថែមបើកម្លាំងនៃការទាត់គឺឡុងសំណាងក៏ទាត់បានធ្ងន់ជាងចូលបោះជង្គង់ពីឡុងសំណាងជង្គង់អត់ដល់វិញពីអាម៉ាឌីចាក់ជង្គង់ទៅវិញមកទាញមករុះកែងមួយផឹងជង្គង់ឆ្វេងជង្គង់ស្ដាំឡុងសំណាងថោចូលឆាក់ឆ្វេងឆ្វេងតាមពីអាម៉ាឌីស្រាលទេឡុងសំណាងនឹងអើដេញជាជើងទាត់ស្ដាំសងចង់ឈឺជើងហើយថែមមួយជើងទៀតអាម៉ាឌីឈឺជើងហើយចូលថយមួយសិនពីឡុងសំណាងម៉ាឌីឡើងជាប់ជើងតែម្ដងចូលវាយបដូរឆ្វេងស្ដាំហើយវាយដើម្បីរំដោះខ្លួនមកឈរមកកន្លែងគេឡុងសំណាងច្បាស់ជាទាត់ហើយអញ្ចឹងគឺក៏បដូរវាយចូលចូលអបគ្រាទីដួលគឺអត់ដួលទេក៏ជាង1នាទីដែរសម្រាប់ឡុងសំណាងវាយស្ដាំបោះជង្គង់ឆ្វេងទាញមកទុកជង្គង់ពីអាម៉ាឌីដើម្បីវាយឡុងសំណាងឡើងបានជើងឡើងក្រហមហើយឆ្វេងស្ដាំទាត់ស្ដាំរបស់សំណាងទៀតចូលកន្លែងឈឺកែឆ្វេងមួយផឹកថែមមួយទៀតពីកែនេះធ្វើឲ្យអាម៉ាឌីចង់ទុនហើយម៉ាឌីឡើងចង់អស់ហើយឡុងសំណាងបុកខ្លាំងមែនទេទាត់ស្ដាំបុកកែងថែមទៀតចាក់គុំស្ដាំម៉ាឌីអស់លេងហើយបាទខំតែបាន3ទឹកទៅ5ទឹកប្រហែលជាមិនបានទេទាត់ស្ដាំបុកកែងមួយទៀតចង្គង់ឆ្វេងចង្គង់ស្ដាំបាទមើលតាមចាក់ស្ដាយតែថាខ្ញុំនឹងកាន់ជើងខ្មែរគ្នាឯងហើយយើងមើលតាមការប្រកួតទាត់ស្ដាំតែយូរចូលពេញមកគាត់ដែរបាយស្ដាំហើយក៏ចប់ទឹកទី3ស្រីជនជាទីមេត្រីការប្រកួតបញ្ចប់ជាផ្លូវការហើយចៅក្រមទាំង5រូបគឺបានបន្ទូឈ្នះចាញ់ជាឯកច្ឆន្ទជ័យជំនះបានទៅលើកីឡាករបង្គោលក្រហម